នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមាត្រាទី1នៃកិច្ចព្រមព្រៀងតតនាធិបតេយ្យឯករាជ្យបូរណភាពមិនអាចរំលោភបាននៃដែននៃអព្យាក្រឹតភាពឯកភាពជាតិកម្ពុជាមាត្រាទី1ចំណុច2ខគេសរសេរថាកម្ពុជាសន្យាថាបើអ្នកកម្ពុជាដែលកើតចេញពីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវសន្យាថាបញ្ចប់សន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនសមស្របទៅនឹងអធិបតេយ្យអធិបតេយ្យភាពឯករាជ្យបូរណភាពភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ខ្លួនមាត្រាទី1ចសេរប៉ុណ្ណឹងមាត្រាទី2បន្តមាត្រា2សេរីភាពគីនីងារក្នុងកិច្ចព្រមព្រៀងនេះតាមរយៈនេះសន្យាយ៉ាងអលារឹកទទួលស្គាល់និងគោរពគ្រប់បែបយ៉ាងទាំងអស់ដល់អធិបតេយ្យឯករាជ្យបូរណភាពភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនិងឯកភាពជាតិកម្ពុជាហើយចំណុចទី2សេរីពីកដល់ឆសំណួរសួរថាតើកម្ពុជា93ជាកម្ពុជាកើតចេញពីការបោះឆ្នោតសេរីនិងត្រឹមត្រូវហើយឬនៅបើកម្ពុជាកើតចេញពីការបោះឆ្នោតសេរីនិងត្រឹមត្រូវគឺអាចលុបកិច្ចព្រមព្រៀងដែលសរសេរនៅក្នុងមាត្រា1ចំណុចខនេះបានហើយពីព្រោះក្នុងនេះគេសរសេរមាត្រា1គេសរសេរហ្មងកម្ពុជាតាមរយៈឯកសារនេះសន្យាយ៉ាងអលរឹកថានឹងថែរក្សាការពារនៅអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ខ្លួនអព្យាក្រឹតភាពអចិន្ត្រៃយ៍របស់កម្ពុជាត្រូវប្រកាសហើយនឹងចារឹកទុកក្នុងរដ្ឋធម្មនុញ្ញកម្ពុជាដែលត្រូវអនុម័តក្រោយការបោះឆ្នោតដោយសេរីនឹងត្រឹមត្រូវហើយបញ្ជាក់អង្គិចនៅក្នុងកិច្ចព្រមព្រៀងនេះមាន4កិច្ចព្រមព្រៀងធំធំដើម្បីរៀបចំការបោះឆ្នោតសេរីនឹងត្រឹមត្រូវចំណុចធំជាងគេទី1គឺត្រូវតែឲ្យដំណាក់កាលអន្តរការនោះអនុវត្តឲ្យត្រឹមត្រង់តាមបន្ទាត់ដែលមាន32មេត្រាមាន5ឧបសម្ព័ន្ធអនុវត្តទាំងពីការដកកងកម្លាំងយោធាបរទេសជំនួយយោធាបរទេសជំនួយផលិតភាពបរទេសចេញពីកម្ពុជារំសាយកងទ័ពខ្មែរគ្រប់ភាគីរំសាយកងទ័ពខ្មែររបស់គ្រប់ភាគីហើយគឺដឹកនាំដោយយូណាមិកហើយនឹងអ៊ុនតាក់ក្នុងការរៀបចំក្នុងប្រទេសហើយយួនសៀមឡាវអនុញ្ញាតឲ្យអង្គការសហប្រជាជាតិចាត់តាំងនៅកងទ័ពកាត់ចាត់តាំងនៅមេតរបស់ខ្លួននៅទីក្រុងនីមួយៗនៃប្រទេសទាំង3ហើយរាល់ការដកចេញនៅកងទ័ពបរទេសត្រូវតែដកចេញដោយមានការអមដំណើរដោយអង្គការសហប្រជាជាតិដល់ព្រំដែនហើយធានាថាលែងវិលត្រឡប់មកវិញចំណែកឯកងទ័ពដែលដកមុន91គឺដកឆ្នាំ89ដកឆ្នាំ85 86គឺក៏ត្រូវធ្វើការស៊ើបអង្កេតដោយអង្គការសហប្រជាជាតិបន្ទាប់មកបានរៀបចំការបោះឆ្នោតចាប់សង្គ្រាមហើយបោះគេដកចេញហើយរៀបចំការបោះឆ្នោតឲ្យសេរីត្រឹមត្រូវបង្កើតរដ្ឋធម្មនុញ្ញសភាធម្មនុញ្ញ120នាក់បង្កើតសភាធម្មនុញ្ញឲ្យប្រកាសទៅជាសភានីតិបញ្ញត្តិទៅប្រកាសរដ្ឋាភិបាលថ្មីអញ្ចឹងដូច្នេះចង់ឲ្យលុបចោលនៅអនុវត្តមេត្រាទី1និងមេត្រាទី2បានលុះត្រាតែបង្កើតរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតសេរីនឹងត្រឹមត្រូវហើយខ្ញុំអត់បានថាកិច្ចព្រមព្រៀង1985 81នឹងខុសត្រូវទេខ្ញុំអត់បានឆ្លើយសំណួរនឹងទេពីព្រោះខ្ញុំគាត់តែអាចពន្យល់ថាបើចង់ឲ្យធ្វើកិច្ចព្រមព្រៀងបំពេញបន្ថែមវាគួរតែជាកិច្ចព្រមព្រៀងដែលបំពេញបន្ថែមទៅលើកិច្ចព្រមព្រៀងដែលស្របច្បាប់អន្តរជាតិហើយកិច្ចព្រមព្រៀងដែលស្របច្បាប់អន្តរជាតិលុះត្រាតែប្រទេសនោះឯករាជ្យលុះត្រាតែប្រទេសនោះមានអធិបតេយ្យខ្លួនឯងសំណួរ